ពោឈង្គៈ7យ៉ាង1សតិសេចក្តីរលឹកបាន2ធម្មវិជិចយៈសេចក្តីពិចារណាជ្រើសរើសរកធម៌3វិរិយៈសេចក្តីព្យាយាម4បិតិសេចក្តីឆ្អែតចិត្ត5បស្សទ្ធិសេចក្តីស្ងប់ចិត្ត6សមាធិសេចក្តីតាំងចិត្តឲ្យខ្ជាប់7ឧបេក្ខាសេចក្តីតាំងចិត្តព្រងើយហៅតាមប្រភេទសតិពោឈង្គៈដោយលំដាប់ដល់ឧបេក្ខាសម្ពោឈង្គៈ។